OK បងប្អូនសូមបង្ហាញជាមួយនឹង ADV ណាយើងបិទប្ដូរពណ៌ពីពណ៌កដោម៉ាស់ទៅជាពណ៌ខ្មៅប្រេង OK ចឹងការងារគឺបែបហ្នឹងបងប្អូនណាយើងដោះបំបែកយកមក clean សម្អាតសិនហើយបន្តមកទៀតមកយើងដាក់ចូលវិញដើម្បីបិទណាដាក់ដើម្បីឲ្យវាមានលំនឹងចាប់ចូលវិញឲ្យដើម្បីឲ្យមានលំនឹងហើយដល់ពេលដែលយើងបិទហើយយើងដោះយកមកខ្ចប់មុខណាការងារគឺបែបហ្នឹងទៅបានស្អាតអានេះរួចរាល់ណាតិចទៀតយើងធ្វើការខ្ចប់មុខដើម្បីបំបត្តិពណ៌ចាស់ចឹងការបិទប្រូពណ៌គឺយើងបិទថ្មិចកុំឲ្យឃើញពណ៌ចាស់ណាតែឃើញពណ៌ចាស់អាហ្នឹងមានន័យថាការងារយើងវាអន់ហើយ អត់តែយើងបិទខ្ចប់មុខបានស្អាតណាបិទឲ្យមិនហើតអាហ្នឹងការងារយើងពិតជាខ្លាំងបែបហ្នឹងហើយការតកតងនឹងការបិទប្ដូរពណ៌វាចំណេញត្រង់ថាបើសិនជាយើងយកម៉ូតូហ្នឹងទៅបាញ់ថ្នាំណាឡើងសេរីគឺវាចំណាយលុយច្រើនណាបើសិនជាយើងបិទស្គុតអញ្ចឹងវាចំណាយលុយតិចណាយើងត្រូវការពណ៌ចាស់វាវិញគឺយើងបកតាស្គុតនឹងចេញយើងឃើញពណ៌ចាស់វិញណាហើយមួយវិញទៀតវាចំណេញត្រង់ថាបានការពារផងវាបានការពារសាច់ថ្នាំណាដូចដូចយើងបិទខ្លាណាយើងបិទខ្លាយើងបិទដើម្បីការពារអានេះដូចគ្នាយើងបានទាំងការពារហើយយើងបានទាំងអឺប្ដូរពណ៌ទៀតណាពណ៌ដែលយើងស្រឡាញ់យើងពណ៌មួយណាយើងបិទពណ៌មួយហ្នឹងទៅយើងឈប់ស្រឡាញ់យើងបកចោលវិញណាហើយគុណភាពវាបានប្រហែលបាន2ឆ្នាំទៅ3ឆ្នាំដែរណាបើតាមអា sticker ល្អៗហ្នឹងបាន5ឆ្នាំដែរ OK អញ្ចឹងបងប្អូនដែលមានតម្រូវការណាបិទប្ដូរពណ៌មិនថា Scoopy ADV ម៉ូតូឬមួយក៏ឡានឬមួយក៏អីទេណាឲ្យតែបងប្អូនចង់បិទប្ដូរពណ៌អាចតាក់ទងមកបានបើសំខាន់យើងមកទីតាំងផ្ទាល់មកយើងមើលស្គុតហើយយើងជជែកគ្នាទៅតម្លៃចង់បានណាតម្លៃប្រមាណហើយស្គុតប្រភេទអីអញ្ចឹងយើងទៅជែកគ្នាតម្លៃអាចចុះបានឲ្យច្រើនបើសំខាន់ឲ្យតែស្រឡាញ់ឲ្យទៅចូលចិត្តបច្ចេកទេសនៃការបិទពីខាងខ្ញុំណាហើយមួយទៀតរយៈទីតាំងបងប្អូនទីតាំងយើងដូរមកទូស្កែហើយ300ម៉ែត្រនៅស្នាមដៃពីខាងជើងវត្តទូស្កែណាយើងចេញពីវត្តទូស្កែមក300ម៉ែត្រហើយនៅខាងស្នាមដៃហើយបើរកមិនឃើញទេchat មកម៉ាត់មកតម្លាក់ location ឲ្យភើងតែម្ដងចឹងនៅពេលដែលបិទរួចរាល់ហើយខ្ញុំនឹងថតបង្ហាញជូនបងប្អូនម្ដងទៀតណាទុកជាគេហៅថាទុកជា sample ណាទុកជាគំរូដើម្បីបងប្អូនបានឃើញណាតែតាក់តងនឹងពណ៌ហើយតាក់តងនឹងគេហៅថាបច្ចេកទេសនៃការបិទបិទស្អាតមិនស្អាតអីណាហើយខាងនោះវិញគឺកំពុងតែបិទជើងក្រោមជើងក្រោម ADV នេះបាំងចំហៀងពណ៌ទឹកប្រាក់ណាហើយខាងនេះវិញគឺជើងក្រោមគឺគាត់បាបណ្ណាអីបាននិយាយទៅអី OK បងប្អូនអរគុណច្រើន។